រាបសួរសូមស្វាគមន៍មកកាន់កម្មវិធី Naga FM 235ជំនួបថ្ងៃត្រង់អត់ចង់ទៅខាងក្រៅហ្នឹងដើម្បីទទួលទានអាហារជាមួយគ្នាយើងចង់ប្រៀបថាអញ្ជើញគាត់មកលេងផ្ទះឬក៏បងទៅលេងផ្ទះគាត់អីចឹងទៅ ចា តើអឺនរណាគេដែលជាអ្នកធ្វើម្ហូបឲ្យឆ្ងាញ់ជាងគេ ខ្ញុំ ញ៉ាំម្ហូបឆ្ងាញ់ហ្មងមកណា តាគេម្ចាស់ផ្ទះយើងមិនហ៊ានថាអត់ឆ្ងាញ់ អូបាទខ្ញុំយល់ដែរបាទរឿងនេះបាទ ខ្ញុំឆ្ងាញ់ បាទ តែគាត់ថាឆ្ងាញ់ អូបងប្អូន បើមិនឆ្ងាញ់មានតែដើរចេញអត់ញ៉ា បាទ ំ បាទគ្រួសារ Nagawer ឃើញថា នៅពេលដែលយើងទៅផ្ទះគេយើងផ្ញើខ្លួនទៅគេ ចា នៅពេលគេគេធ្វើម្ហូបទទួលយើងគេសួរមកថាម្ហូបហ្នឹងមិនដែរយើងដាច់ខាតយើងត្រូវយល់ថានៅពេលដែលយើងឆ្លើយចម្លើយទៅគួរឆ្លើយចម្លើយបែបណា ចា បាទដើម្បីយើងរួចខ្លួននៅពេលនោះតែធ្លាប់លក់ស្នាដៃគាត់ទេ ធ្លាប់ អឺគាត់ធ្វើម្ហូបអីដែលបងគិតថាឆ្ងាញ់ ខ្ញុំ សម្រាប់បង ចូលចិត្តពងទាស្អប់ បងទាមួយស្អំទាំងទាំងរឹសទាំងគល់មកមួយគ្នាមកឬក៏មិនអត់ អានឹងមកបានអានឹងគេគិតថា update ឆ្នាំ2021 ចុះហើយគេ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 ធ្វើអីបងទាស្អំហ្នឹងបងទានៅបងទាទៅស្អំមកទាំងរឹសចឹងទៅ ខ្ញុំហ្នឹងនឹងឃើញគេដាក់ទាំងអីគេដាក់ទាំងរឹសទៅដាក់ទឹកខ្ទះអញ្ចឹងគេចាក់ បាទ ពងទាតែបើសម្រាប់ខ្ញុំគឺខ្ញុំបេះទៅស្អាតហើយ បាទ ចាំទូចទូចអីចឹងយើងលាយមួយខ្ទឹមមួយម្ទេសអីទៅចៀន បាទ ទៅពេលដែលគាត់ញ៉ាំស្នាដៃយើងឆ្ងាញ់ ឆ្ងាញ់ហ្មង ពេលខ្លះលើសរសជាតិតិចគេថារៀងប្រៃខុសយើងទៀត OK តែខ្ញុំអត់សូវជាទប់មាត់ផងគាត់អាចលាក់លៀម អូ តែបើខ្ញុំថា បងបង្ហាញហ្មង បង្ហាញតិច អូ តិច បង្ហាញទាំងអស់ហ្មងមិនដែរ ចា អូលក្ខណៈយើងញ៉ាំជាសាធារណៈហ្មង ចា អូ ព្រោះដឹង លះ ខ្លួន ហ្មងមែនទេ ចាព្រោះដឹងតែខ្លួនឯងញ៉ាំតិចហើយ អូបាទ ទោះបីតែមិននិយាយកុហកឬក៏ការពិតក៏នៅតែញ៉ាំតែប៉ុណ្្នឹងដែរ បាទនៅតែញ៉ាំតែប៉ុណ្្នឹងដែរ ចា មិនចឹងដែរចុះបងបងមានលះអីខ្លះឬក៏ដូចគាត់ដែរអត់ទេ អត់លាក់ផង ទៅហ្មង តែយើងញ៉ាំសំដែងភាពស្មោះត្រង់រៀងខ្លួនអត់ចាំបាច់លាក់ ព្រោះ លៀមទេ ការញ៉ាំធម្មតាពេលបងឯងដាក់គេដើរលេងធម្មតាឧទាហរណ៍ណាมันមានខប្រាប់ឬសារអីទុកអីចឹងដាក់គ្នាមុនទេជាទូទៅពេលដែលបងទាំងពីរឆ្លើយតបសារគ្នាអ្នកណាច្រើនណាយូរជាងគេក្នុងការឆ្លើយតបសារ ខ្ញុំអត់សូវនឹងការឆ្លើយតបភ្លាមភ្លាម seen no reply ឬក៏អត់ seen ឬក៏ អត់ offline អត់តន់ seen ហ្មង អូតែបើ seen ហើយគឺតែ reply ចាមានម្ដងពីរដងដែរ បាទ seen ហើយអត់ reply ដោយសារ អឺ seen ហើយល្ងុយគេង ដេកបាត់ ចាដាក់ទូរស័ព្ទចោល បងមានគិតអារម្មណ៍អ្នកចាំសារបងទេ អឺគិតដែរប៉ុន្តែ គិតដែរ ដល់ពេលបើកស្ដាប់ពេលដែលយើងដឹងខ្លួនវិញមើលទៅវា បាទ អត់សូវចាំបាច់ណា អូបាទ ចាអញ្ចឹងក៏មិនហ៊ានរំខានទៅគាត់វិញ បាទ ខ្លាចគាត់សម្រាកឬក៏អីទៅខ្លាចវារំខានដំណេករបស់គាត់អីចឹងណា បើស្ដាប់បានទេមកសារមកឲ្យមិនសាច់ចាំបាច់ ចា OK បងគូយល់ហើយចំណុចនេះខ្ញុំមិនចាក់ឬចាក់គោលទេគាត់ខ្ញុំចាប់បានពាក្យសម្ដីមិញទេ